បាទនៅថ្ងៃនេះខ្ញុំសូមបញ្ជាក់អំពីការអភិវឌ្ឍវិស័យកាត់ដេរសម្លៀកបំពាក់របស់ប្រទេសកម្ពុជាយើងសួរថាតើបើនិយាយអំពីរឿងផលិតភាពនៃកម្លាំងពលកម្មរបស់ខ្មែរយើងហើយនឹងការកំណត់ប្រាក់ឈ្នួលអបអបរមាគឺរៀងរាល់ឆ្នាំហ្នឹងគឺប្រទេសកម្ពុជាតាមរយៈក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានដំឡើងប្រាក់ឈ្នួលអបអបរមាហ្នឹងកើនឡើងជាបន្តបន្ទាប់ហើយតកតងទៅនឹងរឿងផលិតភាពការងារវិញថាតើប្រទេសកម្ពុជាបើធៀបទៅនឹងតំបន់យើងស្ថិតនៅត្រង់កន្លែងណាលើការបង្កើនផលិតភាពការងារនៅពេលដែលប្រាក់ឈ្នួលកាន់ប្រាក់ឈ្នួលអបបរមាកាន់តែកើនឡើងថាតើផលិតភាពដែលចេញមកពីកម្លាំងពលកម្មបានបង្កើតតម្លៃបន្ថែមនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់នឹងកម្រិតណាអញ្ចឹងជាទូទៅនៅក្នុងប្រទេសកម្ពុជាយើងបើសិនជាយើងយោងតួលេខកាលពីឆ្នាំ2023គឺប្រទេសកម្ពុជាគឺមានរោងចក្រសក្តិរោងចក្រដែលផលិតស្បែកជើងឬក៏សម្ភារៈពាក់នៅក្នុងប្រទេសកម្ពុជានឹងប្រមាណជា1700រោងចក្រនៅទូទាំងប្រទេសហើយអ្នកដែលទទួលផលដោយផ្ទាល់និងដោយប្រយោលគឺមានប្រហែលជា2លាន800,000អ្នកក្នុងនោះជិត1លានអ្នកគឺជាកម្លាំងពលកម្មដែលធ្វើការដោយផ្ទាល់មានន័យថាគឺជាកម្មករកម្មការិនីដែលកំពុងធ្វើការនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ហើយអ្នកដតីទៀតនេះគឺគាត់ទទួលផលដោយប្រយោលពីការអភិវឌ្ឍវិស័យរោងចក្រសហគ្រាសឬក៏រោងចក្រកាត់ដេរសម្លៀកបំពាក់នៅក្នុងប្រទេសកម្ពុជាតាមរយៈនៃការបង្កើតផលរបរជុំវិញរោងចក្រឬក៏អ្នកដែលទទួលផលពីក្រុមគ្រួសាររបស់គាត់ដែលធ្វើការនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់នៅក្នុងប្រទេសកម្ពុជានេះគឺជាការចូលរួមចំណែកនៅក្នុងការបង្កើតការងារនិងការជួយកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាប៉ុន្តែនៅក្នុងពេលចំពោះមុខនេះគឺរាជរដ្ឋាភិបាលតាមរយៈក្រសួងការងារនឹងគឺបានប្រើប្រាស់យន្តការដំឡើងប្រាក់ឈ្នួលអបអបរមាសម្រាប់បងប្អូនកម្មករដើម្បីឆ្លើយតបទៅនឹងការតម្រូវការជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេឥឡូវនេះគឺបើសិនជាយើងមើលនៅក្នុងស្ថានភាពចំពោះមុខនឹងគឺបើសិនជាយើងនិយាយនៅក្នុងរបាយការណ៍ថ្នាក់តំបន់អាស៊ានដែលគេបានអង្កេតកាលពីឆ្នាំ2021នោះគេរកឃើញថាប្រទេសកម្ពុជាគឺផលិតភាពនៅក្នុងកម្លាំងពលកម្មនៅក្នុងប្រទេសកម្ពុជាគឺមានប្រមាណជា4.60ដុល្លារមានន័យថាគឺជាតម្លៃដែលកម្មករម្នាក់គាត់អាចធ្វើការក្នុង1ម៉ោងបង្កើតជាតម្លៃលុយគឺ4.60ដុល្លារអញ្ចឹងបើសិនជាយើងយកតួលេខនេះគុណក្នុងរយៈពេល8ម៉ោងខ្ញុំសន្មតថា8ម៉ោងហើយនៅក្នុងរយៈពេល1ខែគឺយើងធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ20ថ្ងៃគឺយើងគុណ8ម៉ោងហើយ20ថ្ងៃយើងគិតថាផលិតភាពនៃកម្លាំងពលកម្មរបស់ប្រទេសកម្ពុជានឹងគឺមានតម្លៃ736ដុល្លារសហរដ្ឋអាមេរិកក្នុង1ខែនេះគឺជាតួលេខមូលដ្ឋានបឋមដែលខ្ញុំយកកម្មករម្នាក់ធ្វើការក្នុងរយៈពេល8ម៉ោងហើយនឹង5ថ្ងៃក្នុងមួយសប្តាហ៍អញ្ចឹងបើសិនជាយើងបូកដកហើយយើងដកទៅនឹងតួលេខដែលប្រាក់ឈ្នួលអបអបរមាយើងសន្មតថា208ដែលប្រទេសកម្ពុជានឹងចាប់អនុវត្តនៅក្នុងឆ្នាំ2025តទៅនឹងយើងដកទៅយើងឃើញថាកម្មករម្នាក់ក្នុងមួយខែនឹងគាត់អាចរកប្រាក់ចំណូលឲ្យថៅកែរោងចក្រឬក៏សហគ្រាសខ្ទង់ផាយជា528ដុល្លារសហរដ្ឋអាមេរិកហើយ528ដុល្លារសហរដ្ឋអាមេរិកនេះគឺជាតួលេខមួយដែលកម្មករម្នាក់គាត់អាចបង្កើតចំណូលហើយចំណូលរបស់តកែរោងចក្រតាមរយៈកម្មករម្នាក់ៗគឺគាត់អាចយកទៅចំណាយផ្នែក
សម្ភារៈការទូទាត់ឬ raw material ការជួលរោងចក្រការជួលបុគ្គលិកអីផ្សេងផ្សេងហ្នឹងអញ្ចឹងតួលេខ528ដុល្លារសហរដ្ឋអាមេរិកហ្នឹងគឺជាតម្លៃដែលកម្មករម្នាក់បាទកម្មករម្នាក់គាត់អាចបង្កើតជាចំណូលចូលជួលតកែរោងចក្រហើយតកែរោងចក្រហ្នឹងគាត់អាចចំណាយផ្សេងផ្សេងអញ្ចឹងបើសិនជាយើងចង់តាក់ទាញអ្នកវិនិយោគជាច្រើនមកបដាក់ទុននៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់រឿងទី2គឺតាក់ទងទៅនឹងថ្លៃឈ្នួលអបបរមាហើយនឹងផលិតភាពការងាររបស់បងប្អូនកម្មកររោងចក្រកាត់ដេរអញ្ចឹងផលិតភាពការងារគឺនៅក្នុងថ្នាក់តំបន់គឺប្រទេសកម្ពុជាគឺមានកម្រិតមួយទាបជាងគេនៅក្នុងតំបន់ហើយបើនិយាយពីប្រាក់ឈ្នួលអបបរមាគឺយើងមានកម្រិតមួយដែលតាក់ទងទៅនឹងយើងស្ថិតនៅក្នុងកម្រិតលេខ5បើធៀបទៅនឹងប្រទេសអាស៊ានទាំង10អញ្ចឹងនេះហើយគឺជាចំណុចមួយដែលរាជរដ្ឋាភិបាលតាមរយៈក្រសួងការងារនឹងប្រឹងប្រែងបង្កើនផលិតភាពការងារសម្រាប់បងប្អូនកម្មកររោងចក្រកាត់ដេរសម្លៀកបំពាក់ដើម្បីជំរុញឲ្យការបង្កើតតម្លៃបន្ថែមនៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់របស់បងប្អូនកម្មករនឹងកាន់តែមានកម្រិតមួយខ្ពស់ដែលជាកត្តាមួយទាក់ទាញអ្នកវិនិយោគនៅក្នុងវិស័យកាត់ដេរសម្ភារៈកាន់តែច្រើនហើយនៅពេលដែលយើងអាចមានផលិតភាពកាន់តែខ្ពស់នោះហើយគឺជាយន្តការដែលយើងអាចបង្កើនថ្លៃឈ្នួលអបបរមាកាន់តែខ្ពស់នៅក្នុងពេលចំពោះមុខទៀតបាទ